ប្អូននោះនេះណាអឺ បានតែឃើញពីក្បាលវីដេអូក៏ដឹងថាតំណងប៉ុណ្ណាដែរបងប្អូនហើយថ្ងៃនេះហាគឺថាខ្ញុំចេញធ្វើដំណើរទៅបេះព្រីងហ្នឹងណាសារអីគឺថាថ្ងៃហ្នឹងណាឮតែនឹងថា admin ហ្នឹងណាមិនមែន admin ទេគឺថាប្រពន្ធ admin ណាមានដើមព្រីងហើយដើមព្រីងខ្ញុំគឺថាផ្លែផ្លែយកតែមែនតែនហ្មងហើយខ្ញុំអត់ជឿទេគ្រាន់តែអត់ជឿភ្លែមមកប្រពន្ធ admin ឌុបទៅភ្លែមតែម្ដងដល់ពេលទៅដល់មែនអីបងប្អូនអូយផ្លែសាហាវតែម្ដងដូចតែឃើញពីដើមក្បាលវីដេអូអញ្ចឹងម្នាក់ម្នាក់គឺថា អូសុទ្ធដៃយកសុទ្ធដៃយកតែម្ដងហើយទៅបេះហ្នឹងណាបងប្អូនគឺថាទៅតែមួយឡានតែម្ដងចាសាច់បេះព្រីងណាបងប្អូនគឺមួយឡានតែម្ដងចុះតម្រាំសាច់ដើរលេងទៀតមិនដឹងថាប៉ុណ្ណាទេ បេះព្រីងធម្មតាអីណាបងប្អូនបេះព្រីងសិតតែឆ្លងខាតឆ្លងស្រុកណាបងប្អូនមិនមែនលេងសើចទេណាចានេះបងប្អូនឃើញអត់ចាចាំតិចទៀតចាំខ្ញុំអត់ថតឲ្យឃើញមកចំហៀងស្អីគេអីមកចំហៀងមកចំហៀងកញ្ចេះមកចំហៀងកំពង់ចាមលេងសើចបានទេបងប្អូននេះទឹកដីចាស់ណាបងប្អូនចាំមើលតិចទៀតទឹកដីកំពង់ចាមនេះឆ្លងស្ពេននេះមកគឺថាណែឃើញអត់កំពង់ចាមអើយបងប្អូនអើយចាបេះព្រីងណាសាច់បេះព្រីងហ្នឹងប៉ុណ្្នឹងណាសាច់បេះព្រីងឆ្លងពីកំពង់ចាមទៅកញ្ចេះអូញាក់សាច់អូពីកញ្ចេះទៅកំពង់ចាមបងប្អូននេះចូលទឹកដីដល់ចូលទឹកដីកំពង់ចាមអើយបងប្អូនពិតពិត ព្រីងធម្មតាញ៉ាំហើយនៅតែព្រីងឆ្លងខេត្តទេបើនៅចាហើយឥឡូវនេះគឺថាឆ្លងខេត្តឆ្លងស្រុកពិតពិតតែម្ដងណាបងប្អូនហើយឡែកតែនិយាយនិយាយគឺថាដល់ផ្លូវច្រកចូលផ្ទះ admin ហើយបងប្អូនមិនមែនផ្ទះ admin អីទេគឺថាផ្ទះប្រពន្ធ admin អីចឹងណាហើយគ្រាន់តែទៅដល់ភ្លេមកម្នាក់ម្នាក់គឺថាសប្បាយចិត្តតែម្ដងដោយសារអីគឺថាបានទៅបេះព្រីងញ៉ាំជាពិសេសនេះម្នាក់នេះបងប្អូននិយាយព្រីងព្រីងឡើងច្បាស់តែម្ដងណាឃើញតបោផ្ទះភ្លាមគឺថាអូយម្នាក់ម្នាក់សប្បាយចិត្តចង់អាឡូតពីលើឡានតែម្ដងហើយគ្រាន់តែទៅដល់ភ្លេមមកបងប្អូនគឺថាសវ៉ាត់ចុះពីលើឡានព្រុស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 តែម្ដងដោយសារអីគឺថាខ្វាកកព្រីងមានអីទៅដល់ពិតពិតតែម្ដងណាបងប្អូនហើយគ្រាន់តែទៅដល់ភ្លាមគឺថាជួប fan fan ខ្ញុំតែម្ដងស្រែកពេញណាពេញណៃតែម្ដងណាបងប្អូនជាពិសេសខ្ជូតខ្ជូតសាហាវ fan ខ្ញុំខ្ជូតខ្ជូតណាបងប្អូនទូចទូចមែនតែឡើងស្អាតស្អាតខ្ជូតខ្ជូតគួរឲ្យស្រឡាញ់ហ្មងហើយគ្រាន់តែថតហើយមែនចាមិនបាច់ហួរខ្ញុំនឹងខោមទេហេបងប្អូនចានៅគឺនៅដើមព្រីងតែម្ដងនិយាយមែនខ្ញុំមិនដែលឃើញខ្លួនឯងទេចង់និយាយថាញ៉ាំព្រីងដូចអត់ដែរឆ្អែតហ្មងណាបងប្អូនរបៀបថាញ៉ាំពេលព្រឹកញ៉ាំពេលថ្ងៃញ៉ាំពេលល្ងាចប៉ុណ្ណាដោយព្រីងខ្ញុំចូលចិត្តណាហើយខ្ញុំញ៉ាំញ៉ាំយកតែមែនតែនហ្មងតែនៅតែអត់ឆ្អែតហើយបើថានៅស្រុកខ្ញុំមានហ្វេព្រីងវិញណាទៅខ្ញុំដឹងតែម៉ួយទី1ហ្មង យីមែនបើថាមែនមែនអើយអត់ឲ្យម្លងផុតពីដៃខ្ញុំទេពីយើងបេះបោចបេះបោចបានហើយគឺថាបានតែបន្តិចនឹងបងប្អូនអើយខ្ញុំញ៉ាំម្នាក់ឯងក៏អស់ដែរមើលអញ្ចឹងតែច្រើនណាបងប្អូនតែខ្ញុំសាហាវមែនតើហ្មងញ៉ាំឡើងអស់ហើយមើលតែមាត់ខ្ញុំទៅគឺថាដឹងហើយបងប្អូនរបស់ដែលខ្លួនឯងចូលចិត្តហើយនៅមុខខ្លួនឯងទៀតហូរណាបានខ្ញុំញ៉ាំព្រីងហ្នឹងណាញ៉ាំឡើងហួលហ្មងបងប្អូនញ៉ាំឡើងហួលមែនតើហ្មងហើយសំខាន់គឺថាដាក់តែ2គ្រាប់3គ្រាប់អីឡើងចង់ឆ្អែតតែម្ដងដោយសារអីគូវាសាច់ឡើងណែនណែនតែម្ដង តែសាច់ណែនក៏គ្រាប់ធំដែរបងប្អូនហើយខ្ញុំញ៉ាំមើលតែខ្ញុំញ៉ាំទៅគឺដឹងហើយញ៉ាំឡើងតាតពំព្រីងហ្មងណាបងប្អូនញ៉ាំឡើងអូយណាណៃតែម្ដងហើយសិតតអ្នកចាំញ៉ាំនេះហើយមិនបាច់ទេតែខ្ញុំថតហើយគឺខ្ញុំញ៉ាំយកញ៉ាំយកឲ្យបងប្អូនមែនណាខ្ញុំនិយាយលេងហ្នឹងណាណាអត់ឲ្យគេញ៉ាំមកគេខំបេះសាក់តែអត់ឲ្យគេញ៉ាំមើលបើមិនគេជេរពេញណាពេញណៃតែម្ដងហើយម្នាក់ម្នាក់គឺថាថងដៃលូកដៃលូកយកលូកដៃយកដល់ក៏អើយដោយសារអីគឺថាខ្ញុំលេងអំបិលហ្នឹងណាតែខ្ញុំលេងអំបិលហើយគឺថាឆ្ងាញ់ឯងបងប្អូនហើយនិយាយពីថា បងប្អូនណាចង់ញ៉ាំអីអត់ចាំខ្ញុំផ្ញើឲ្យម្នាក់1គីឡូម្នាក់1គីឡូណែអត់និយាយលេងសើចទេណាបងប្អូនមួយគឺថាប្រប៉ិនមេដៃខ្ញុំតែម្ដងហើយមិនបាច់មើលមាត់ខ្ញុំទេបងប្អូនអើយគឺថាអញ្ជក់យកអញ្ជក់យកអញ្ជក់យកតែម្ដងហើយមាត់ដឹកលឿនជាងគេដល់កអើយ។